ជំរាបសួរខ្ញុំបាទឈ្មោះហេងតារានិងខ្ញុំឈ្មោះលំរីកែវពួកយើងទាំងពីរនាក់គឺជាបុគ្គលិកបម្រើការនៅក្រុមហ៊ុន Go Financial Global Investment ដែលមានពាក្យកាត់ថា GSCI និងមាន website Go 2.8 ផងដែរហើយថ្ងៃនេះដែរខ្ញុំពីអ្នកលោកលោកតារាចានឹងមានព័ត៌មានខ្លះដើម្បីចែកជូនដល់អតិថិជនយើងចាលោកតារាមានព័ត៌មានអ្វីខ្លះបាទអរគុណកញ្ញាថ្ងៃនេះដែរខ្ញុំមានព័ត៌មានតកតងជាមួយនឹងលុយផោនដែលកាលពីម្សិលមិញហ្នឹងគឺតម្លៃបើកសាររបស់ផោនហ្នឹងគឺបើកនៅ 1.3154 ហើយតម្លៃគួរកាលពីម្សិលមិញហ្នឹងគឺបើកនៅ 1.3169 ហើយតម្លៃទៀតកាលពីម្សិលមិញគឺបើកនៅ 1.3118 ហើយតម្លៃបើកកាលពីម្សិលមិញហ្នឹងគឺបើកគឺបិទនៅ 1.3148 ហើយតម្លៃបិទក៏ដូចជាតម្លៃបើកសារថ្ងៃនឹងដែរហើយសម្រាប់ព័ត៌មានផោនដែលតកតងជាមួយនឹង Forex Factory វិញនៅថ្ងៃហ្នឹងមានព័ត៌មានមួយដែលតកតងជាមួយនឹង CPI ដែលចេញនៅម៉ោង3កន្លះល្ងាចហ្នឹងកាលពីខែមុនតិន្នន័យរបស់ CPI ហ្នឹងគឺគេចេញនៅ 2.5% ហើយ Forecast គឺ2.4% ហ្នឹងហើយសម្រាប់ព័ត៌មានផោនគឺមានប៉ុនព័ត៌មានមួយហ្នឹងឯងដែលចេញនៅថ្ងៃហ្នឹងចាអរគុណលោកតារាចាសម្រាប់ខ្ញុំវិញគឺខ្ញុំលើកយកព័ត៌មានមាសចាលើកយកមកនិយាយណាចាការពីម្សិលតម្លៃបើកសាររបស់មាសហ្នឹងគឺនៅតម្លៃ 12.00.96 លោកតារាចាហើយសម្រាប់តម្លៃហាយគឺនៅតម្លៃ 12.03.14 ហើយតម្លៃឡូនៅតម្លៃ 1.95.89 ហើយសម្រាប់តម្លៃខ្លោះនៅតម្លៃ 1.98.17 ហើយសម្រាប់ moving average វាគឺប្រែប្រួលរហូតដល់ទៅ 7.25% ផងដែរចាហើយសម្រាប់ថ្ងៃនេះដែរគឺបើកសាររបស់តម្លៃ 11.87 ដែរដូចជាតម្លៃបិទសារកាលពីពីម្សិលដែរចាហើយសម្រាប់ព័ត៌មានថ្ងៃនេះដូចជាអត់មានអីទេគ្រាន់ថាដូចលោកតារាដឹងស្រាប់ហើយព័ត៌មានអាមេរិកហើយនឹងចិនហ្នឹងហើយហ្នឹងហើយមានចំនួនផ្ទៃក្នុងចាហើយសម្រាប់អាមេរិកឥឡូវហ្នឹងកំពុងតដាក់ពន្ធទៅលើចិនគឺទៅដល់$2,000,000,000ចាគឺច្រើនមែនតើលោកតារាប៉ុន្តែហើយមួយវិញទៀតចិននឹងអាមេរិកនឹងមានគម្រោងដាក់ទៅដល់$267,000នោះបាទចាពីពេលអនាគតបើសិនជាពួកគាត់មិនទាន់ស្រស់ស្រួលគ្នាទេចាហើយសម្រាប់ថ្ងៃ24ផងដែរគឺ24ខែ9ហ្នឹងចាគឺចិននឹងមានគម្រោងដាក់ពន្ធទៅលើអាមេរិកវិញចាដោយដឹងស្រាប់ហើយគឺថាបើសិនជាប្រទេសមួយដាក់លើប្រទេសមួយយើងនៅស្ងៀមប្រកាសជាអាការទេត្រូវទេយើងត្រូវមានការតបតខ្លះហើយសម្រាប់ចិនចាគាត់ដាក់ពន្ធទៅលើអាមេរិកចំនួន60 billion ចាអញ្ចឹងសូមរងចាំមើលទាំងអស់គ្នាថ្ងៃទី24ចាហើយសម្រាប់លោកលោកណាព័ត៌មានអ្វីបន្ថែមទៀតអត់មានដែលតកតងជាមួយនឹងលុយអឺរ៉ូបាទការលុយអឺរ៉ូការពីម្សិលមិញគឺបើកសារនៅ 1.1683 ហើយតម្លៃគួរកាលពីម្សិលមិញគឺ 1.1722 ហើយតម្លៃទៀតកាលពីម្សិលមិញគឺ 1.1650 ហើយតម្លៃខ្លោះកាលពីម្សិលមិញគឺ 1.1669 ហើយតម្លៃបើកកាលពីម្សិលមិញនៅថ្ងៃហ្នឹងវិញគឺ 1.1669 ហើយនៅថ្ងៃហ្នឹងដែរព័ត៌មានដែលតកតងជាមួយនឹង Factory នៅក្នុង Forex Factoryដែលតកតងជាមួយនឹង ATB President Dragi Swift ដែលតកតងជាមួយនឹងប្រធានធនាគារកដាលរបស់សហភាពអឺរ៉ុបហ្នឹងលោក Mario Draghi គាត់បានឡើងនិយាយ
តែតកតងជាមួយនឹងកូននយោបាយរូបិយវត្ថុរបស់ថាភាពអឺរ៉ុបអញ្ចឹងនឹងឲ្យអញ្ចឹងយើងរងចាំតានតាននៅម៉ោង8យើងទាំងអស់គ្នាថាតើព័ត៌មានហ្នឹងអាហ្វិចអឺអនឬក៏ល្អអញ្ចឹងកញ្ញាចាចាហ្នឹងឲ្យចោះកញ្ញាវិញមានព័ត៌មានអីចែកជូនដល់អតិជនបាទចាសម្រាប់ខ្ញុំព័ត៌មានអូស្ត្រាលីចាជាព័ត៌មានចុងក្រោយផងដែរចាសម្រាប់តម្លៃបើកបផ្សារកាលពីពីម្សិលតម្លៃបើកផ្សាររបស់អូស្ត្រាលីគឺនៅតម្លៃ 0.71 7.57 តម្លៃ 0.72 2.18 តម្លៃ low 0.71 4.45តម្លៃ close 0.72 2.04 ហើយសម្រាប់ moving average វិញគឺមាន 77 pip ចាហើយសម្រាប់ថ្ងៃនេះផងដែរគឺបោកសារនៅតម្លៃ 0.72 2.04 ចាហើយសម្រាប់ព័ត៌មានអូស្ត្រាលីបានកើនឡើងកាលពីថ្ងៃអង្គារចាលោកតារាបានដឹងអីដែរថាកាលពីថ្ងៃអង្គារបើទោះបីជាពុនកយអាមេរិកចិននៅតែបន្តកើនឡើងក៏ដោយចាហើយមួយវិញទៀតបន្ទាប់ពីការបង្ហាញ RBA ដោយដែលរំពឹងទុកការពិភាក្សាមិញប្រតិទិន Econ សម្រាប់ OC នៅរក្សាបានល្អបំផុតនិយាយទៅរក្សាបានយ៉ាងល្អបំផុតចាហើយសម្រាប់ប្រាក់ដុល្លារអាមេរិកអូសំទោសប្រាក់ដុល្លារអូស្ត្រាលីកាលពីថ្ងៃអង្គារបានទម្លាក់ថ្លៃរហូតដល់ទៅ 0.7200 ខណៈពេលដែរភិហ៊ុនកើនឡើងបានជួយបង្កើនដល់ប្រាក់អូស្ត្រាលីផងដែរចាលោករ៉ាដូចមានព័ត៌មាននេះដែរព័ត៌មានខ្ញុំដូចជាអស់ហើយព័ត៌មានខ្ញុំក៏ដូចជាអស់ហើយចាចុងបញ្ចប់ខ្ញុំសូមអរគុណដល់អតិជនដែលគាត់តាមតែងតែតាមដាននៅ page Gold Financial របស់ Investment ផងដែរចាជាជំរឿនសូមជូនពរដល់អតិជនទាំងអស់ឲ្យមានសុខភាពល្អនិងធ្វើការជួញដូរបានជោគជ័យទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា